សម្រាប់បងប្អូនដែលចង់បានយន្តហោះខ្នាតធំហើយអត់ចាញ់ខ្យល់យើងចង់លេងខាងក្រៅបែប outdoor លេងខ្យល់យ៉ាងខ្លាំងឬមួយក៏លេងនៅសមុទ្រអីណាម៉ូនេះអត់មាន recommend មែនតើបងប្អូនព្រោះថាបដោយរបស់វាដល់ទៅជាង8ទឹកឯណោះស្លាបរបស់វាលាតសន្ធឹងណាហើយអ្វីដែលសំខាន់ដូចបងប្អូនឃើញអញ្ចឹងវាអាចហើអឺហើវាអាចហោះលេងបានមួយស្រឡាញ់តែម្ដងអត់ខ្លាចចាញ់ខ្យល់អត់ខ្លាចអីទេហើយវាហោះបានខ្ពស់ខ្លាំងមែនទែនហើយបងប្អូនចង់លេងបែប 3D វិលត្រឡប់ជុំឬមួយក៏អីក៏បានដែរវាវាធ្វើមកអែមណាយើងងាយស្រួលលេងមែនតើដោយសារតែកន្លែង servo បតរបស់វាដល់ទៅ4 5កន្លែងមានទាំងនៅស្លាបសងខាងកតុយក៏បត់បានហើយអាកតុយប្រឆើវាហ្នឹងបងប្អូនក៏មាន servo កាច់បត់បានដែរអញ្ចឹងអាចនិយាយបានថាតម្លៃដល់80ទេតម្លៃតែ70រៀលជាងទេតែវាធ្វើបានល្អពិបាកហើម៉ូផ្សេងដែលមានទំហំខ្នាតធំហើយលេងអត់ចាញ់ខ្យល់អញ្ចឹងបងប្អូនអានេះអាចនិយាយបានថាអែមអីសម្រាប់បងប្អូនចូលចិត្តបែបអឺលេងយន្តហោះនៅកន្លែងដែលមានខ្យល់ឬមួយក៏តាមឆ្នេរតាមអីអត់មាន recommend មែនតើបាទអញ្ចឹងសម្រាប់បងប្អូនចង់បានអាច contact មកបានណាអរគុណច្រើន។